នជាជនជាតិខ្មែរដែលតែជាគ្រប់គ្រងហើយនៅដល់រួមនឹងខ្ញុំផ្ទាល់នេះខ្ញុំពិតជាសប្បាយចិត្តនៅក្នុងកម្មវិធី Long Miss Grand International មួយនេះ2017ហើយនេះខ្ញុំក៏សូមអរគុណដល់អ្នកទាំងអស់គ្នាផងដែរដែលជួយ share ជួយ like នៅ Photo National Costume របស់ខ្ញុំអាចឲ្យខ្ញុំស្ទុះទៅដល់ 101K ខ្លាំងមែនតើហើយខ្ញុំមិនគួរនឹងស្មានជឿថាខ្ញុំអាចឈានដល់តែចំនួនមួយហ្នឹងហើយខ្ញុំក៏និយាយហើយខ្ញុំសូមលើកដៃនេះដល់លើកដៃអរគុណហើយដល់សម្រាប់ផ្ទះដល់អ្នកទាំងអស់គ្នាដែលគាំទ្រដល់រូបភាពខ្ញុំតែទៅលើកទឹកចិត្តនិងរីកគុណស្ថាបនាដល់ញាតិខ្ញុំតែតាមដល់នៅលើកទឹកចិត្តនៅជាកម្លាំងចិត្តមួយដែលឲ្យញាតិខ្ញុំមកប្រឡង Miss Grand International នៅប្រទេសវៀតណាម